ដូច្នេះបន្ទប់ទៅនេះនឹងក្រុម Blue Star Band នឹងសូមអញ្ជើញអ្នកចម្រៀងស្រីប្រចាំវង Blue Star ដើម្បីមកបកស្រាយនូវចម្រៀងរបស់ដែលមានចំណងជើងថារៀងត្រឹមសេកុងដូច្នេះសូមបងប្អូនស្ដាប់ទស្សនៈកំសាន្តដូចតទៅ